ជួយ share ផងលោកកងការដាច់ចិត្តលើកដៃសុំជំនួយព្រោះរឿងមួយនេះ បាទបងប្អូនទាំងអស់គ្នាជាទីមេត្រីនៅថ្ងៃទី19ខែមិថុនាឆ្នាំ2026នេះលោកកងកានគឺមានការជួបទុក្ខធំមែនទែនដោយយោងទៅលើគណនី page របស់លោកគឺកងកាន TV លោកបានធ្វើការបង្ហោះសារដែលពាក់ព័ន្ធជាមួយនឹងភ្លើងឆេះទៅលើបន្ទប់ជួលដែលគាត់បានជួលហើយក្នុងនោះដូចជាឆេះកុំព្យូទ័ររបស់គាត់ដែលមានតម្លៃជិត2000ដុល្លារហើយម្យ៉ាងវិញទៀតគឺត្រូវធ្វើផ្ទះសងគេដែលគិតជាទឹកប្រាក់ប្រមាណជាជិត3000ដុល្លារទៀតហើយគាត់និយាយថាគឺគាត់គ្មានលុយទេបច្ចុប្បន្ននេះអញ្ចឹងហើយបានគាត់ដាច់ចិត្តលើកដៃសំពះសុំជំនួយពីបងប្អូនដែលនៅក្នុងវីដេអូនោះគាត់បានរៀបរាប់ថាគឺជាសំណាងមែនទែនបើគាត់មិនបានឡើងមកទាន់ពេលវេលាទេកូនប្រុសស្រីគាត់ពីរនាក់មិនដឹងទៅជាយ៉ាងណានោះទេលោកកងការបានសរសេររៀបរាប់បែបនេះថាមួយជីវិតខ្ញុំនេះដើរជួយតែគេទេហេតុអ្វីខ្ញុំត្រូវជួបរឿងបែបនេះតម្លៃកុំព្យូទ័រជិត2000ដុល្លារត្រូវឆេះអស់សំខាន់ត្រូវធ្វើផ្ទះសងគេជិត3000ដុល្លារទៀតគឺផ្ទះជួលតើខ្ញុំបានលុយពីណាទៅលោកអើយខ្ញុំកម្រសុំគេដើម្បីខ្លួនឯងណាស់តែម្ដងនេះខ្ញុំដាច់ចិត្តលើកដៃសំពះសុំបងប្អូនព្រោះត្រូវធ្វើផ្ទះសងគេខ្វះខាតពិតមែនសង្ឃឹមថាបងប្អូនមិនប្រកាន់ខឹងនឹងជួយខ្ញុំក្នុងគ្រានេះម្នាក់បន្តិចផងចុះខ្ញុំសូមអរគុណបងប្អូនទុកជាមុនបាទបងប្អូនទាំងអស់គ្នានេះគឺជាសារមួយដែលលោកកងកានគាត់ដាច់ចិត្តលើកដៃសំពះបងប្អូនហើយសង្ឃឹមថាបងប្អូននឹងចូលរួមចំណែកជួយគាត់ទៅតាមលទ្ធភាពរបស់បងប្អូនតិចតាមតិចច្រើនតាមច្រើនអ្វីដែលសំខាន់នោះគឺយើងត្រូវចេះជួយគ្នានៅក្នុងពេលដែលមានអាសន្នសង្ឃឹមថាបងប្អូននឹងបានជួយគាត់ទៅតាមលទ្ធភាពដែលមានទៅចោះអរគុណច្រើន។